អាត្រិតយប់ស្ងាត់លោកពូទាំង4នាក់កំពុងតែអង្គុយដកមេទឹកថ្នោតជូរនៅថ្មនេះខ្ទង់ប្រហែលជាម៉ោង 9:10 ទៅហើយតែដោយសារតែពន្លឺនៃព្រះចន្ទ្រាបានបំភ្លឺចេះលើផែនប៉ូស្ធានៅពេលនេះយើងអាចមើលឃើញថានៅក្នុងភូមិមានកូនផ្ទះស្បូវតូចៗសាងសង់រដិចរដំនៅឆ្ងាយពីគ្នាចម្ងាយខ្ទង់ប្រហែលជា20ម៉ែត្រផ្ទះខ្លះក៏វាអាចឆ្ងាយជាងនេះបន្តិចមូលហេតុដែលធ្វើឲ្យលោកពូទាំង4នាក់នេះដកមេតាំងពីថ្ងៃរហូតដល់យប់ថ្មនេះហើយមិនទាន់ចប់ដោយសារតែការពីព្រឹកនោះលោកពូម្នាក់ឈ្មោះថាពូថនពូថនគាត់បានវាយសត្វត្រកួតបានមួយក្រោយមកគាត់ក៏យកមកចំអិនធ្វើជាសាច់ខ្លាំដកមេទឹកថ្នោតជូររហូតដល់ថ្មនេះទៅដោយសារតែពន្លឺខែព្រឹងព្រឿងនិងពន្លឺនៃចន្លោះរបស់ពួកគាត់ធ្វើឲ្យអ្នកទាំង4នាក់នេះហូបចុកដល់យប់ថ្មនេះទៅហើយមិនទាន់បានដឹងថាពេលនេះគឺជាពេលយប់ជ្រៅមនុស្សម្នាគេបានចូលសម្រាប់នន្ទ្រីអស់ទៅហើយនោះទេម្នាក់ម្នាក់ស្រវឹងត្រេតត្រោតរៀងរៀងខ្លួននិយាយស្ទើរតែមិនច្បាស់តែនៅក្នុងរំពេចនោះពេលដែលពូថនក្រឡេកមើលទៅចំហៀងផ្ទះរបស់គាត់ពូថនគាត់ស្រាប់តែបានឃើញមនុស្សម្នាក់កំពុងតែឈរសម្លឹងពួកគាត់ពីចម្ងាយថ្មីត្បិតតែពេលនេះជប់ក៏ដោយក៏ប៉ុន្តែពន្លឺនៃព្រះចន្ទ្រាអាចធ្វើឲ្យពូថនសម្លឹងឃើញមនុស្សនោះថ្មីត្បិតតែគាត់ស្រវឹងក៏ដោយរំពេចនោះពូថនគាត់ក៏បាននិយាយទៅកាន់គ្នាគ្នាគាត់ថាណែពួកអាខ្លាឯងជួយមើលមើលនោះគឺជាស្អីគេវិញមនុស្សឬក៏ជាខ្មោចក្រោយពីលឺសម្ដីដែលពូថនបាននិយាយដូច្នោះសម្លាញ់គាត់3នាក់ទៀតក៏ចាប់ដាំសម្លឹងតាមដៃចង្អុលដែលពូថនបានចង្អុលប្រាប់ខណៈពេលនោះលោកពូទាំង3នាក់ទៀតក៏ចាប់ដាំមើលឃើញថាដូចជាមានបរិសម្នាក់ខ្មៅស្ទងស្ទងកំពុងតែឈរសម្លឹងគាត់ចេញមកពីដបព្រៃមួយនៅចំហៀងផ្ទះរបស់ពូថនខណៈពេលនោះពូរំគាត់ក៏បានចៃឡើងថាណែអធនហេងសយចៅវាចង់មកលួចគោក្របីទេមិនដឹងតោះតោះចោះទៅមើលបន្តិចមើលក្រោយពីនិយាយរួចលោកពូទាំង4នាក់គាត់ក៏ចាប់ដើមចោះពីលើក្រែរបស់គាត់ដើរត្រេតត្រោតត្រេតត្រោតសំដៅទៅរកមនុស្សម្នាក់ដែលកំពុងទៅឈរក្បែរដបព្រៃសំឡឹងមករកពួកគាត់នោះឯងក៏ប៉ុន្តែពេលដែលពួកគាត់ចាប់ផ្ដើមធ្វើដំណើរសំដៅទៅរកគេមនុស្សម្នាក់នោះក៏ចាប់ផ្ដើមបែកខ្នងរួចឆើក៏បោះចំហៀនមួយមួយដើរចេញពីទីនេះទៅនៅពេលនោះពូរំគាត់ក៏បាននិយាយឡើងថាឃើញតែអធនអញថាចោលចោលហើយបើសិនមិនមែនចោលវាមិនមែនកិច្ចមុខជើងនោះទេឲ្យលឿនឡើងទៅតាមវាឲ្យទាន់សួរវាឲ្យច្បាស់មើលលោកពូទាំង4នាក់ក៏ចាប់ដើមប្រញាប់ប្រញាល់ទាំងខ្លួនឯងកំពុងតែទីត្រោតដោយសារតែស្រវឹងទឹកថ្នោតជូរពេលដែលដាច់ចិត្តតន់បរោះម្នាក់នោះនៅឆ្ងាយពីគ្នាខ្ទង់ប្រហែលជា5ម៉ែត្រលោកពូរំគាត់ក៏បានស្រែកសួរថាណៃវើយឯងជាអ្នកណាឆាប់ឆ្លើយមកហើយមកលឹបលោលឹបលោក្បែរផ្ទះគេទាំងជប់ប្រលប់ដូច្នេះតើឯងមានកិច្ចការអ្វីទៅឯងជាចៅមែនឬទេសំដីលោកពូ
បានសួរទៅក៏ប៉ុន្តែមិនបានឮសំឡេងឆ្លើយតបមកវិញនោះទេពេលនោះអ្នកទាំង4ក៏ចាប់ផ្ដើមមានអារម្មណ៍ងឿងឆ្ងល់ក្រោយមកពួកគាត់ក៏បានដើរទៅគៀកបន្តិចនៅក្នុងពេលនោះស្រាប់តែមនុស្សដែលគាត់ថាជាចៅនោះចាប់ផ្ដើមរីកខ្លួនធំឡើងធំឡើងមើលទៅវាប្រហែលជាកំពស់ខ្ទង់ស្មៅនៅផ្ទះរបស់ពូថនបាត់ទៅហើយកៅភ្នែករបស់វាពណ៌ក្រហមថែមទាំងមានដោះចង្កូមស្រួយស្រួយនៅពេលនោះអ្នកទាំង4ក៏ចាប់ផ្ដើមបើកភ្នែកធំធំរួចឆោយក៏ស្រែកឡើងមួយទំហឹងថាណៃវើយយ៉ាយ៉ាចូលមកក្នុងភូមិហើយឆាប់រត់ទៅក៏ប៉ុន្តែពួកគាត់មិនទាន់នឹងបានរត់ផងស្រាប់តែមនុស្សដែលមានមាតធំនោះក៏ចាប់ដាំចាប់ពូរំមួយរួចឆោយរត់ចាញ់ពីទីនេះបាត់ក្រោយពីឃើញថាបរិសមាតធំនោះបានចាប់យកពូរំទៅបាត់ហើយអ្នកទាំង3នាក់ក៏ចាប់ដាំស្រែកកាន់តែខ្លាំងឡើងខ្លាំងឡើងរំពេចនោះដោយសារតែបានលើសំឡេងអ្នកទាំង3ស្រែកឡើងខ្លាំងពេកក្រោយមកអ្នកជិតខាងដែលមានផ្ទះសំបានក្បែរក្បែរនេះពួកគាត់ក៏ចាប់ដើមស្រែកតតគ្នាដោយគិតថានៅក្នុងភូមិមានចោរចូលមកលួចគោក្របីរំពេចនោះមានភ្លើងចន្លោះចាប់ដើមបំភ្លឺព្រងព្រាតនៅក្បែរផ្ទះរបស់ពូថនពេលដែលមនុស្សចូលមកច្រើនស្រាប់តែអ្នកទាំង3ក៏ចាប់ដើមរត់ទាំងត្រហិបត្រហបសំដៅទៅរកអ្នកភូមិទាំងអស់នោះលោកអមម្នាក់ដែលឈ្មោះថាលោកអមយ៉ាគាត់ក៏បានសួរទៅកាន់អ្នកទាំង3ថាណែពួកឯងយកថ្មនេះទៅហើយនៅប្រឹងស្រែកលូឡាធ្វើអ្វីទៀតយេតើមានស្អីចូលមកក្នុងស្រុកភូមិមែនឬទេពូថនបានឆ្លើយទាំងរដិចរដបថាបាទលោកអមអំបាញ់មិញនេះមានយក្សចូលមកក្នុងភូមិរបស់ជើងឥឡូវវាបានចាប់អារម្មណ៍ទៅបាត់ទៅហើយអារម្មណ៍ត្រូវយក្សមួយក្បាលនោះចាប់ចូលទៅក្នុងព្រៃបាត់ទៅហើយលោកអមក្រោយពីលឺសម្ដីពូថនបាននិយាយដូច្នោះអ្នកភូមិគេមិនជឿនោះទេតាំងពីដើមហើយពាក្យថាយក្សនេះគ្រាន់តែជាពាក្យដែលគេនិយាយតតគ្នាតែប៉ុណ្ណោះមិនដែលធ្លាប់ឃើញអ្នកណាបានឃើញយក្សពិតប្រាកដនោះទេម្យ៉ាងទៀតដោយសារតែពូថននឹងគ្នាគ្នារបស់គាត់ស្រវឹងទើបគាត់និយាយទៅដូចជាគ្មានអ្នកណាជឿទៅលើពួកគាត់នៅក្នុងពេលនោះអំយ៉ាគាត់ក៏បានសួរបញ្ជាក់ទៅកាន់ពូថនថាណែថនរឿងនេះមិនមែនជារឿងលេងសើចនោះទេឯងប្រាប់ឲ្យច្បាស់ច្បាស់មើលតើមានយក្សចូលមកក្នុងភូមិមែនឬទេអំឡុងពេលនោះពូថនគាត់មិនទាន់នឹងបាននិយាយផងស្រាប់តែសម្លាញ់គាត់ពីរនាក់ទៀតពួកគាត់ក៏បាននិយាយឡើងថាមែនហើយលោកអំមុននេះបន្តិចពួកខ្ញុំបានឃើញស្រមោចខ្មៅខ្មៅគិតស្មានតែចោលវាចង់ចូលមកលួចគោក្របីក៏ប៉ុន្តែនៅពេលដែលពួកខ្ញុំដេញតាមទៅស្រាប់តែវាប្រែរូបរាងរីកធំឡើងធំឡើងឥឡូវនេះវាបានចាប់ខ្លួនអារម្មណ៍យកចូលទៅក្នុងព្រៃបាត់ទៅហើយសម្លាញ់របស់ខ្ញុំមិនដឹងថាស្លាប់ឬក៏រស់នោះទេសូមអ្នកទាំងអស់គ្នាធ្វើដំណើរទៅជួយគេផងនៅពេលនោះអំចាគាត់ក៏បាននិយាយថាណែពួកយើងទាំងអស់គ្នាឆាប់ទៅយកកំបិតពូថៅនិងកាន់ចន្លោះធ្វើដំណើរទៅជាមួយនឹងខ្ញុំតោះឲ្យលឿនឡើង
ក្រោយមកអ្នកភូមិក៏ចាប់ផ្ដើមទាញកំបិតពូថៅនិងមានចន្លោះភ្លឺប្រងព្រៀតមនុស្សមានចំនួនប្រហែលជា30នាក់ក៏ចាប់ផ្ដើមរត់សំដៅទៅកាន់ទីព្រៃក៏ប៉ុន្តែក្រោយពីពួកគាត់រត់បានមួយសន្ទុះពួកគាត់ក៏បានចូលទៅដល់ព្រែកមួយដែលរីងទឹកអស់បន្សល់ត្រឹមនៅដីសើមសើមអំចាគាត់ស្រាប់តែប្រទះឃើញស្នាមជើងធំធំខណៈពេលនោះគាត់ក៏បាននិយាយឡើងថាណែអ្នកទាំងអស់គ្នាឈប់សិននេះជាស្នាមជើងអវ័យកាលពីមុនយើងមិនធ្លាប់បានឃើញនោះទេអ្នកភូមិក្រោយពីលឺសម្ដីអំយ៉ានិយាយដូច្នោះពួកគេទាំងអស់គ្នាក៏ចាប់ដាំរត់មនីមនីមកមើលស្នាមជើងដ៏ធំមួយនេះខណៈពេលនោះគាត់ស្រាប់តែបាននិយាយឡើងថាមែនហើយលោកអំនេះគឺជាស្នាមជើងយក្សទៀតតើកាលពីមុនមិនធ្លាប់ឃើញស្នាមជើងនេះទេមើលទៅសម្ដីអ្នកទាំង3នាក់នោះនិយាយគឺជាការពិតមែនហើយបើអញ្ចឹងមែនមិនចាំបាច់តាមនោះទេមើលទៅនីរមប្រហែលជាគ្មានជីវិតទេលោកអំបើសិនជាយើងជួបជាក់នោះក៏យើងមិនអាចទប់ទល់ជាមួយនឹងវាបានដែរតោះត្រឡប់ទៅផ្ទះវិញទៅចាំថ្ងៃស្អែកចាំរកវិធានការបន្តទៀតក្រោយមកអំយ៉ាគាត់ក៏បាននិយាយឡើងថាអញ្ចឹងក៏ល្អដែរវិលត្រឡប់ទៅផ្ទះសំបានវិញសិនទៅក្រោយមកពួកគាត់ក៏ចាប់ដើមប្រញាប់ប្រញាល់ធ្វើដំណើរចេញពីព្រៃនេះបន្ទាប់ពីទៅដល់ផ្ទះប្រពន្ធកូនរបស់ពូរំក៏ចាប់ដើមស្រែកយំក្រោយពីឃើញអំយ៉ាជាមួយនឹងអ្នកភូមិផ្សេងផ្សេងទៀតធ្វើដំណើរចូលទៅដល់ក្នុងភូមិប្រពន្ធរបស់ពូរំគាត់ក៏បានសួរថាយ៉ាងម៉េចហើយលោកអំតើបានជួបជាមួយនឹងប្តីខ្ញុំដែរឬទេប្តីរបស់ខ្ញុំគាត់ស្លាប់ឬមួយក៏រស់អំចាបានឈ្ងោកមកចោះរួចហើយគាត់បាននិយាយឡើងថាណែក្មួយស្រីមើលទៅរំគេប្រហែលជាគ្មានជីវិតនោះទេដោយសារតែអ្នកចាប់គេទៅនោះគឺជាយក្សពិតប្រកបមែនមុននេះពួកយើងបានឃើញស្នាមជើងធំធំនោះគឺជាស្នាមជើងរបស់យក្សអំឡងពេលនោះពូថនគាត់ក៏បាននិយាយថាឃើញតែអ្នកទាំងអស់គ្នាដោយខ្ញុំនិយាយណាស់យក្សនេះវាអាចប្រែរូបរាងខ្លាចទៅជាមនុស្សក៏បានដែរមុនដំបូងខ្ញុំឃើញវាតូចនោះទេក៏ប៉ុន្តែយូរទៅវាស្រាប់តែធំឡើងធំឡើងពួកគាត់ក៏ចាប់ដើមមានចិត្តច្របូកច្របល់តាំងពីបរានកាមកហើយមិនធ្លាប់ឮថាមានយក្សចូលមកក្នុងស្រុកភូមិដើម្បីសម្លាប់មនុស្សនោះទេក៏ប៉ុន្តែរឿងនេះកើតឡើងបានធ្វើឲ្យពួកគាត់ចាប់ដើមភ័យព្រួយតើសុវត្ថិភាពរបស់ពួកគាត់តទៅថ្ងៃមុខតើគិតយ៉ាងម៉េចទៅក្រោយពីពិភាក្សាគ្នាអស់មួយសន្ទុះអំចាក៏ឲ្យអ្នកភូមិបំបាយផ្លូវគ្នាទៅសម្រាកនៅផ្ទះរៀងៗខ្លួនទៅបាត់ទ្វាររបងបាត់ទ្វារផ្ទះអាចិនដោយសារតែពេលនេះយប់កាន់តែជ្រៅទៅហើយក្រោយមកពួកអ្នកភូមិទាំងអស់គ្នាក៏បានបំបាយផ្លូវគ្នាទៅចូលទៅសម្រាប់នៅក្នុងផ្ទះរៀងៗខ្លួនចាប់តាំងពីថ្ងៃនោះមករឿងរ៉ាវបាត់សត្វគោក្របីនឹងបាត់មនុស្សដោយសារតែយក្សចាប់ស៊ីនោះក៏ចាប់ផ្ដើមត្រូវអ្នកភូមិនិយាយតៗគ្នាហើយក៏មិនមែន
បាត់ខ្លួនតែបរមម្នាក់តែប៉ុណ្ណោះនោះដែរក្រោយក្រោយមកក៏ឃើញថាអ្នកដែលធ្វើដំណើរនាពេលយប់តែងតែបាត់ខ្លួនមិនដែលឃើញគេត្រឡប់ចូលមកក្នុងស្រុកភូមិវិញនោះទេរឿងរ៉ាវមួយនេះបានកើតឡើងអស់រយៈពេលជាយូរក៏ប៉ុន្តែគ្មានអ្នកណាទៅអញ្ជើញគ្រូមន្តអាគមអាចមកកម្ចាត់យក្សនេះបានឡើយក៏ប៉ុន្តែពាក្យថាយក្សនេះគ្រាន់តែជាពាក្យសម្ដីដែលអ្នកភូមិបានហៅតែប៉ុណ្ណោះតែតាមពិតវាមិនដឹងជាអ្វីឲ្យពិតប្រាកដនោះទេបាននិយាយពីរូបរាងគឺវាមានសម្បល់ខ្មៅធំមានចង្កូមស្រួចស្រួចនិងកើកភ្នែកពណ៌ក្រហមស្លែតដោយសារតែឃើញមិត្តវាធំពេកនោះហើយទើបអ្នកភូមិហៅថាយក្សយក្សទៅរឿងរ៉ាវនេះបានកើតជាបន្តបន្ទាប់រហូតដល់ថ្ងៃមួយមានព្រះសង្ឃមួយអង្គនិងកូនសិស្សលោកម្នាក់បានធ្វើដំណើរចូលមកដល់ស្រុកភូមិនេះបន្ទាប់ពីធ្វើដំណើរចូលមកដល់ក្នុងភូមិលោកឪហាក់ដូចជាមានអារម្មណ៍ថាក្នុងភូមិនេះមានសភាពស្ងប់ស្ងាត់ខុសប្លែកពីធម្មតាភូមិនេះមានផ្ទះច្រើននិងមានប្រជាជនច្រើនណាស់ក៏ប៉ុន្តែគ្មានសភាពអ៊ូអរនោះទេលោកឪក៏បាននិយាយទៅកាន់នាយខ្លាថាណែញោមចៅញោមចៅស្រែកមើលតើមានញោមបរិស័ទឯណាគេចង់ដាក់ចង្ហាន់ដែរឬទេខណៈពេលនោះនាយខ្លាដែលជាកូនសិស្សលោកគេក៏បានស្រែកឡើងថាលោកអំពូមីងតើមានអ្នកណាចង់ដាក់ចង្ហាន់លោកដែរឬទេថ្ងៃនេះមានព្រះសង្ឃនិមន្តចូលមកដល់ក្នុងភូមិនេះហើយនាយខ្លាបានស្រែក3 4ដងរំពេចនោះក៏ស្រាប់តែមានលោកយាយចាស់ម្នាក់ដើរមករៀងរញីរញ័រដៃម្ខាងកាន់ចានដាក់ត្រីងៀត2 3បន្ទះចំណែកឯដៃម្ខាងទៀតបានកាន់ចានបាយដើរសំដៅមករកព្រះភិក្ខុសង្ឃនៅក្នុងពេលនោះលោកយាយក៏បានហុចចានត្រីងៀតឲ្យទៅកាន់នាយខ្លាលោកយាយក៏បាននិយាយថាណែចៅរៀបចំត្រីងៀតនេះដាក់ទុកឲ្យស្រួលបុលទៅក្រោយមកលោកយាយជីដូនក៏បានក្រាបថ្វាយបង្គំចំពោះព្រះសង្ឃរួចឆោយក៏បានដួសចង្ហាន់ដាក់ចូលទៅក្នុងបាត្ររបស់លោកឪទៅក្រោយពីដាក់ចង្ហាន់រួចលោកជ័យក៏បានសម្លឹងប្រភាក់លោកឪទាំងមានទឹកចិត្តស្រពាប់ស្រពូនខណៈនោះលោកឪក៏បានសួរទៅកាន់ដូនចាស់ថាចម្រើនពរញោមនៅក្នុងភូមិនេះមានផ្ទះសុបាយច្រើនណាស់ក៏ប៉ុន្តែអាត្មាមានប្រតិយថានៅក្នុងភូមិហាក់ដូចជាស្ងប់ស្ងាត់ចម្លែកជីដូនចាស់គាត់ក៏បាននិយាយឡើងថាព្រះករណាព្រះអង្គនៅក្នុងភូមិរបស់ខ្ញុំកណានេះមួយរយៈនេះមានរឿងចម្លែកចម្លែកណាស់អ្នកភូមិចេះតែបាត់ខ្លួនជាបន្តបន្ទាប់ចំណែកឯសត្វគោក្របីនោះក៏បាត់ផងដែរអ្នកខ្លះគេបាននិយាយថាពួកគេបានឃើញយក្សចូលមកក្នុងភូមិចាប់សត្វគោក្របីនិងចាប់មនុស្សធ្វើដំណើរចូលទៅក្នុងព្រៃដើម្បីធ្វើជាអាហាររបស់វាក៏ប៉ុន្តែអ្នកឃើញនោះគឺមានចំនួនតិចតួចខ្លាំងណាស់ដោយសារតែភាកច្រើនអ្នកដែលបានឃើញយក្សនោះគឺត្រូវស្លាប់បាត់បង់ជីវិតទាំងអស់គ្នាពុំមានសេសសល់នោះឡើយដូច្នេះហើយទើបធ្វើឲ្យភូមិរបស់ខ្ញុំកណាននេះហាក់ដូចជាស្ងប់ស្ងាត់ខុសប្លែកពីធម្មតាដូច្នេះលោកឪគ្រាន់តែឮថាមានយក្សនាយខ្លាគេក៏បានអស់សំណោចហើយគេក៏បាននិយាយទៅកាន់ជីដូនចាស់ថា
លោកជ័យតើមានជាឯណាចូលមកក្នុងស្រុកភូមិទៅតើជាការពិតមែនទេលោកជ័យលោកជ័យចាស់ក៏បាននិយាយទៅកាន់នីខ្លាថានៅអ្នកកំឡោះខ្ញុំចំណាស់នេះទៅហើយតើខ្ញុំទៅភូតអ្នកទាំងអស់គ្នាបានប្រយោជន៍អ្វីម្យ៉ាងទៀតភូតព្រះសង្ឃអ្នកមានសិលបាបកម្មខ្លាំងណាស់តាមពិតទៅគឺមានយៈនៅក្នុងភូមិនេះពិតប្រកបមែននោះគឺវានៅព្រៃខាងនោះក៏ប៉ុន្តែយៈនេះវាអាចតំណែងខ្លួនបានជាច្រើនប្រភេទខ្លាំងណាស់ពេលខ្លះវាក៏បានប្រែរូបរាងខ្លាចជាមនុស្សធម្មតាចំណែកពេលខ្លះទៀតវាក៏បានប្រែរូបរាងខ្លាចជាសត្វគោក្របីក៏អាចបានដែរដូច្នេះហើយទើបធ្វើឲ្យពួកយើងមិនអាចកត់សម្គាល់វាបានមនុស្សធ្វើដំណើរទៅពេលជប់តែតែត្រូវវាចាប់យកចូលទៅក្នុងព្រៃបាត់មិនដឹងថាវាចាប់យកទៅធ្វើអ្វីនោះទេមើលទៅមានតែយកទៅធ្វើចំណៃវាតែប៉ុណ្ណឹងឯងខណៈពេលនោះនាយខ្លាក៏បានសម្លឹងទៅកាន់ប្រភ័ក្រលោកឪក្រោយមកគេក៏បាននិយាយថាលោកតាតើគិតយ៉ាងម៉េចទៅយើងគួរធ្វើដំណើរចូលទៅក្នុងព្រៃនោះដែរឬអត់លោកតានៅពេលនោះលោកឪក៏មានសង្កេតការឡើងថាណែញោមចៅយើងគឺជាអ្នកបួសយើងធ្វើដំណើរទៅទីកន្លែងណាក៏បានដែរធម្មតាយើងផ្សព្វផ្សាយធម៌មេត្តាទៅដល់គេទៅយើងដើរនេះដើម្បីសង្គ្រោះទៅដល់ពពួកវិញ្ញាណអនាថាខ្មោចព្រាយទាំងឡាយដែលមានវិញ្ញាណរស់អណ្ដែតនៅក្នុងព្រៃណាហើយបើសិនជាសគត់ដោយសារតែការចូលទៅបដិបត្តិធម៌នៅក្នុងព្រៃនោះក៏សគត់ទៅនេះគឺជាវេនកម្មរបស់យើងខណៈពេលនោះជាដូនចាស់ក៏បានសួរទៅកាន់លោកឪថាព្រះករុណាព្រះអង្គតើព្រះអង្គចង់និមន្តទៅធ្វើទូដងនៅក្នុងព្រៃនោះមែនឬទេមិនកើតទេលោកឪកុំនិមន្តទៅអីគ្រោះថ្នាក់ណាស់ត្រឹមតែមួយយប់នឹងក៏វាស៊ីអស់ទៅហើយខណៈពេលនោះអំចាពូថននិងអ្នកភូមិផ្សេងៗទៀតដែលកំពុងតែធ្វើដំណើរតាមផ្លូវបន្ទាប់ពីឃើញព្រះសង្ឃហើយពួកគាត់ក៏ចាប់ផ្ដើមមកក្រាមថ្វាយបង្គំដោយសារតែនៅក្នុងភូមិនេះមិនដែលមានព្រះភិក្ខុសង្ឃធ្វើដំណើរចូលមកច្រើនដងនោះទេយូរយូរម្ដងទើបមានព្រះភិក្ខុចូលទៅបដិបត្តិធម៌នៅក្នុងព្រៃនិមន្តចូលមកបណ្ឌបាតដល់ទីកន្លែងនេះដោយសារតែតំបន់នេះពុំសូវមានវត្តអារាមម្យ៉ាងទៀតអ្នកភូមិក៏មិនដែលឲ្យកូនតបុះរៀននៅក្នុងវត្តផ្សេងៗដើម្បីឲ្យមានព្រះសង្ឃចូលមកគង់នៅទីកន្លែងនេះផងដែរនៅពេលនោះលោកឪក៏បានសួរទៅកាន់អំចារថាណែពួកញោមតើពួកញោមធ្វើដំណើរទៅណាទៅហាក់ដូចជាប្រញាប់ប្រញាល់ខ្លាំងណាស់អំចារគាត់ក៏បានឆ្លើយតបទៅកាន់លោកឪថាព្រះករុណាព្រះអង្គពួកខ្ញុំកណានីគិតថានាំគ្នាធ្វើដំណើរទៅកាន់ភូមិផ្សេងដើម្បីស្វែងរកគ្រូមន្តអាគមបើសិនជាបណ្ដោយដូច្នេះទៀតនៅក្នុងភូមិប្រកាសជាមានមនុស្សស្លាប់បន្តទៀតពិតជាមិនខានមួយផ្លែតក្រោយមកអ្នកភូមិផ្សេងៗទៀតក៏ចាប់ដើមរៀបចំចង្ហាន់អ្នកខ្លះក៏មានចេកអ្នកខ្លះក៏មាននំនែកបន្តិចបន្តួចយកមកប្រគេនដល់ព្រះអង្គដោយសារតែយូរយូរម្ដងទើបមានព្រះភិក្ខុសង្ឃនិមន្តចូលមកដល់ទីនេះពួកគាត់លំបាករកកន្លែងធ្វើបន់ខ្លាំងណាស់ខណៈពេលនោះលោកឪក៏មានសង្ឃដីកាទៅកាន់អ្នកភូមិបន្តទៀតថា
ណែពួកញោមនៅទីនេះមានផ្ទះច្រើនណាស់ហេតុអ្វីក៏ពួកញោមមិនសាងសង់វត្តអារាមមួយនៅទីកន្លែងនេះដើម្បីបានធ្វើបន់ធ្វើទានទៅញោមរំពេចនោះពូថនគាត់ក៏បាននិយាយឡើងថាព្រះករុណាលោកឪពួកខ្ញុំកណាមិនកំណាញ់លុយកាក់នោះទេក៏ប៉ុន្តែតើបានព្រះសង្ឃឯណាមកគង់នៅក្នុងភូមិនេះទៅណែដោយសារតែពួកខ្ញុំកណាម្ដងឲ្យកូនចៅបានទៅបួសរៀននៅក្នុងវត្តផ្សេងនោះទេទោះជាសាងសង់វត្តអរតនីព្រះភិក្ខុសង្ឃមកនៅទីនេះក៏ប្រហែលជាព្រះភិក្ខុសង្ឃមិននិមន្តមកដែរដោយសារតែឆ្ងាយពីស្រុកភូមិរបស់ព្រះអង្គនៅពេលនោះលោកឪក៏មានសន្និការឡើងថាណែញោមឲ្យតែចេះថ្លាជាមួយនឹងព្រះពុទ្ធព្រះធម៌ព្រះសង្ឃច្បាស់លាស់ក៏សាងវត្តអារាមទៅមិនជួទេនៅទីនេះប្រកាសជាមានព្រះសង្ឃមកគង់នៅរឿងនេះបើសិនជាពួកញោមចង់បានព្រះសង្ឃនោះចាំអាត្មាជួយចាត់ចែងឲ្យណែញោមណែបើអញ្ចឹងអាត្មាសូមចម្រើនពរលាពួកញោមសិនហើយអាត្មាចូលទៅធ្វើទៅដងនៅព្រៃខាងនោះហើយណែញោមណាអ្នកភូមិគ្រាន់តែបានឮថាលោកឪចង់ចូលទៅធ្វើទុដងនៅក្នុងព្រៃដែលពួកគាត់តែងតែបានឃើញយកចេញមកចាប់មនុស្សនោះអំចាស់គាត់ក៏បានប្រកែកនិយាយឡើងថាមិនកើតទេលោកឪលោកឪត្រឡប់ទៅវិញទៅឬមួយក៏អាចស្នាក់នៅក្នុងភូមិនេះមួយរយៈសិនក៏បានដែរសូមព្រះអង្គកុំនិមន្តចូលទៅធ្វើទុដងនៅក្នុងព្រៃនោះព្រោះថាទីកន្លែងនោះល្បីល្បាញថាមានវិញ្ញាណខ្មោចព្រាយបិសាចច្រើនណាស់ជាពិសេសនោះគឺមានពពួកយក្សទៀតផងព្រះអង្គមិនអាចនិមន្តចូលទៅបាននោះទេប៉ុន្តែនេះវាស៊ីតែមួយម៉ាត់ក៏អស់ទៅហើយព្រះអង្គតែពេលនោះលោកឪប្រាក់ព្រះអង្គក៏មានសង្ឃនៃការឡើងថាណែញោមអាត្មាទៅរកទៅទីកន្លែងស្ងប់ស្ងាត់នោះទេបើសិនជាជួបជាមួយនឹងពពួកខ្មោចព្រាយបិសាចនោះបើសិនជាវាចង់ធ្វើបាបអាត្មាក៏វាធ្វើបាបទៅដោយសារតែយើងមានបាបកម្មជាមួយនឹងគ្នាឥឡូវអាត្មាសូមចម្រើនពរលាញោមសិនហើយណែញោមបន្ទាប់ពីនោះទៅព្រះអង្គក៏ចាប់ផ្ដើមនិមន្តចេញពីក្នុងភូមិនេះសំដៅចូលទៅក្នុងព្រៃជាមួយនឹងនេក្លាទៅក្រោយពីធ្វើដំណើរចេញឆ្ងាយពីភូមិនេះបានបន្តិចនេក្លាគេក៏បានសួរទៅកាន់ព្រះអង្គថាព្រះករុណាលោកឪតើមានយះចូលមករាតត្បាតនៅក្នុងភូមិនេះពិតប្រាកដមែនដែរឬទេពេលនោះលោកឪក៏មានសង្ឃការឆ្លើយតបថាណែញោមចៅតាមពិតទៅពពួកយះនេះគឺវាមានពិតប្រាកដមែនក៏ប៉ុន្តែសម័យឥឡូវនេះប្រហែលជាគ្មានយះចូលមករាតត្បាតដោយកាលពីសម័យមុននោះទេណែញោមចៅអាត្មាគិតថាវាប្រហែលជាមានអីផ្សេងក្រៅពីពពួកយក្សនេះណែឥឡូវនេះអាត្មាក៏មិនទាន់ដឹងដែរចាំមើលធ្វើដំណើរចូលទៅក្នុងព្រៃនោះមានអ្វីឲ្យប្រកាសពួកយើងប្រកាសជាបានដឹងហើយនៅក្នុងពេលនោះនាយខ្លាគេក៏បាននិយាយឡើងថាលោកឪតើអាចទេគឺជាពពួកថ្មប្រែក្រឡាតែលោកឪព្រះអង្គក៏មានសង្ឃនការឡើងថាមើលទៅមិនមែនទេញោមចៅបើសិនជាពួកថ្មប់នោះវាសម្លាប់ស៊ីនៅត្រង់នេះហើយតើវាចាំបាច់អស់យកចូលទៅក្នុងព្រៃធ្វើអ្វីទៅបើសិនជាពួកថ្មប់នោះវាមិនមែនចេញមករកស៊ីរាល់ថ្ងៃដូច្នេះនោះទេ
អាត្មាសង្ស័យថាមានពពួកអសូរកាយដែលមានអានុភាពខ្លាំងខ្លាំងពួកវាធ្វើដំណើរចូលមកក្នុងស្រុកភូមិនេះក្រោយពីធ្វើដំណើរបានមួយសន្ទុះស្រាប់តែព្រះសង្ឃជាមួយនឹងនេះខ្លះក៏បានប្រទះឃើញស្នាមជើងធំធំនៅតាមបាតប្រែងនៅពេលនោះនេះខ្លះគេក៏បាននិយាយថាលោកឪលោកឪនេះគឺជាស្នាមជើងអ្វីទៅលោកឪក៏បានតតទៅកាន់ស្នាមជើងដែលនេះខ្លះកំពុងតែចង្អុលនោះខណៈពេលនោះព្រះអង្គក៏មានសង្កាថានឹងហើយញោមចៅវាប្រហែលជាស្នាមជើងរបស់ពពួកអសូរកាយធំធំពួកនេះប្រហែលជាពពួកស៊ីសាច់ធ្វើជាអាហារពិតជាមិនខាននោះឡើយណេះតោះឥឡូវឆាប់ធ្វើដំណើរចូលទៅក្នុងព្រៃបន្តទៀតទៅបើសិនជាញោមចៅចង់ដឹងរឿងនេះច្បាស់ក្រោយមកភិក្ខុសង្ឃជាមួយនឹងនីខ្លាក៏ចាប់ផ្ដើមធ្វើដំណើរសំដៅចូលទៅក្នុងព្រៃកាន់តែជ្រៅទៅជ្រៅទៅពួកគាត់ទាំងពីរនាក់បានធ្វើដំណើរអស់រយៈពេលជាង1ម៉ោងក៏បានចូលទៅដល់ព្រៃមួយនោះបន្ទាប់ពីចូលទៅដល់ព្រៃជ្រៅព្រះអង្គក៏ចាប់ផ្ដើមរៀបចំទីកន្លែងឲ្យនេះខ្លាបោះសម្អាតដើម្បីគង់សមាធិនៅក្នុងជប់នេះក្រោយពីរៀបចំទីកន្លែងរួចជាស្រេចលោកឪក៏មានសន្និការថាណែញោមចៅអាត្មាមានអារម្មណ៍ថានៅក្នុងព្រៃនេះគឺសម្បូរវិញ្ញាណពពួកខ្មោចព្រាយបិសាចខ្លាំងណាស់ដើរធ្វើទៅដងគ្រប់ទីកន្លែងទៅហើយមិនដែលឃើញព្រៃណាមានចំហាយត្រជាក់ចំហាយរបស់ពពួកវិញ្ញាណច្រើនដូចនេះនោះទេមើលទៅមកម្ដងនេះគឺពួកយើងមកត្រូវហើយពួកយើងអាចជួយឧទ្ទិសកុសលផលបុណ្យឲ្យពួកគេបានច្រើនក្រោយពីរៀបចំទីកន្លែងបានរួចចប់សពគ្រប់លោកឪក៏បែងចែកចង្ហាន់ព្រះអង្គក៏ឆាន់ចង្ហាន់មួយចំណែកបន្ទាប់ពីចង្ហាន់សល់ព្រះអង្គក៏បានឲ្យទៅនិក្លាបរិភពតាមក្រោយមួយសន្ទុះក្រោយមកស្រាប់តែមានព្រានព្រៃម្នាក់ក៏បានធ្វើដំណើរចេញពីក្នុងស្រុកភូមិផ្សេងរួចឆោចចូលមកជួបព្រះអង្គព្រានបន្ទាប់ពីឃើញថាក្នុងព្រៃនេះមានព្រះភិក្ខុសង្ឃចូលមកបដិបត្តិធម៌ព្រានក៏ចាប់ផ្ដើមធ្វើដំណើរទៅដល់រួចឆោចក្រាបថ្វាយបង្គំព្រានក៏បានសួរទៅកាន់លោកឪថាលោកឪតាលោកឪមិនដឹងទេអីថាក្នុងព្រៃនេះមានពពួកខ្មោចព្រាយបិសាចកាចកាចជាពិសេសកាលពីថ្ងៃមុនខ្ញុំកណាបានឃើញអសូរកាយមួយក្បាលធំណាស់វានេះដេញតាមប្រហារខ្ញុំកណាកាលនោះដោយសារតែពេលក្បាលប្រលប់ម្យ៉ាងទៀតខ្ញុំកណាមានមន្តអាគមបន្តិចបន្តួចការពារខ្លួនបើមិនអញ្ចឹងនោះទេប្រហារជាស្លាប់ដោយសារតែកណ្ដាប់ដៃរបស់អសូរកាយធំមួយនោះបាត់ទៅហើយខណៈពេលនោះលោកឪព្រះអង្គក៏មានសង្ឃការឡើងថាចម្រើនពរញោមអាត្មាបានដឹងខ្លះខ្លះដែរក៏ប៉ុន្តែបានដឹងមិនច្បាស់លាស់នោះទេចុះញោមចូលមកក្នុងព្រៃនេះធ្វើអ្វីទៅបានដឹងថាព្រៃនេះមានគ្រោះថ្នាក់ហើយព្រានព្រៃក៏បាននិយាយទៅកាន់លោកឪថាព្រះករុណាលោកឪខ្ញុំកណាគឺជាព្រានព្រៃមកពីភូមិខាងណោះខ្ញុំកណាតែតែចូលមកប្រមាញ់សត្វនៅក្នុងព្រៃនេះក៏ប៉ុន្តែខ្ញុំកណាចេញពីព្រៃនេះវិញមុនពេលថ្ងៃលិចបើមិនអញ្ចឹងទេប្រកបជាមានគ្រោះថ្នាក់ដោយសារតែពពួកវិញ្ញាណខ្មោចព្រាយបិសាចឬក៏ពពួកអសូរកាយពិតជាមិនខានទេលោកឪនៅក្នុងពេលនោះ
ព្រានក៏បាននិយាយបន្តទៀតថាកណាលោកអ៊ូវតើលោកអ៊ូវមានមន្តអាគមខ្លះដែរឬទេបើចូលមកក្នុងព្រៃនេះបើគ្មានមន្តអាគមសូមព្រះអង្គវិលត្រឡប់ចេញពីក្នុងព្រៃនេះវិញទៅវិញ្ញាណខ្មោចព្រាយបិសាចកាចកាចណាស់ព្រះអង្គរំពេចនោះនាយខ្លាគេក៏បាននិយាយថាមិនអីទេពូព្រានមិនអីនោះទេខ្ញុំនៅការពារព្រះអង្គបានពេលនោះព្រានក្រោយពីនិយាយសន្ទនាអស់មួយសន្ទុះគាត់ក៏បានក្រាបថ្វាយបង្គំលាព្រះសង្ឃនិងលានីខ្លាធ្វើដំណើរចូលទៅក្នុងព្រៃប្រមាញ់សាដូចជាសពមួយដងទៅរហូតដល់ថ្ងៃរសៀលបានឈានចូលមកដល់នៅក្នុងពេលនោះនីខ្លាចេះតែដើរទៅដើរមកលោកឪក៏បានសួរទៅកាន់នីខ្លាថាណែញោមចៅតើមានរឿងអ្វីទៅបានរត់ចុះរត់ឡើងដូច្នេះនៅក្នុងពេលនោះនាយខ្លាក៏បានឆ្លើយតបសង្ឃនិកាថាព្រះករុណាលោកអ៊ូវខ្ញុំកាលាលើថាព្រានោះថ្ងៃរសៀលគាត់វិលត្រឡប់ទៅផ្ទះវិញក៏ប៉ុន្តែពេលនេះថ្ងៃលិចពណ៌ក្រហមច្រាលទៅហើយមិនទាន់បានឃើញគាត់ធ្វើដំណើរចេញពីក្នុងព្រៃត្រឡប់ទៅផ្ទះវិញនោះទេពេលនោះលោកអ៊ូវក៏មានសង្ឃនិកាឡើងថាអូតាមមើលទៅប្រហែលជាព្រានព្រៃក៏ដើរតាមផ្លូវផ្សេងហើយធម្មតាពួកព្រានព្រៃគេដើរថ្នាក់នៅក្នុងព្រៃខ្លាំងណាស់ទីព្រៃវាដូចជាកន្លែងស្រុកភូមិរបស់គេអញ្ចឹងសូមញោមចៅក៏មានចិត្តព្រួយបារម្ភខ្លាំងពេកនាយខ្លាបន្ទាប់ពីស្ដាប់សង្ឃការរបស់លោកឪមានសង្ឃការមកហាក់ដូចជារឿងសំហេតសំផលនៅពេលនោះគេក៏មានអារម្មណ៍ថាស្ងប់ចិត្តរហូតដល់ពេលក្បាលប្រលប់សំឡេងឆ្កែចចោក៏ចាប់ដើមស្រែកលូឲ្យត្រហឹងសំឡេងលូនេះមិនមែនលូធម្មតាដោយតាមដងព្រៃផ្សេងផ្សេងនោះទេពពួកសំឡេងឆ្កែចចោនេះគឺស្រែកលូស្រស់ស្រស់គ្នាមើលទៅហាក់ដូចជាទំនៀមទម្លាប់របស់វាជារៀងរាល់ថ្ងៃអញ្ចឹងពេលនោះលោកឪក៏មានសន្និការទៅកាន់នាយខ្លាថាណែញោមចៅត្រូវតែមានការប្រុងប្រយ័ត្នផងយប់នេះប្រហែលជាមានគ្រោះថ្នាក់ខ្លាំងណាស់ចំហាយត្រជារបស់ពពួកវិញ្ញាណខ្មោចព្រាយបិសាចនោះកាន់តែខ្លាំងក្លាឡើងហើយលុះដល់ពេលជប់ជ្រៅបន្តិចព្រះអង្គក៏ចាប់ផ្ដើមស្វាតជាយនិងនមស្ការគុណព្រះរតនត្រ័យមិនត្រឹមតែប៉ុណ្ណោះព្រះអង្គចម្រើនព្រះបរិត្តទៀតផងស្របពេលនោះផងដែរមានគ្រូថ្មប់ម្នាក់ចូលមកធ្វើពិធីរបស់គាត់នៅក្នុងព្រៃមួយនេះផងដែរថ្មប់នោះជាសពមួយដងគាត់តែងតែសូត្រមន្តអាគមរបស់គាត់រត់ចងទៅលើពពួកខ្មោចព្រាយបិសាចនៅក្នុងព្រៃនេះក៏ប៉ុន្តែថ្ងៃនេះថ្មប់បានសូត្របាលីមន្តអាគមរបស់គាត់អស់ជាច្រើនលើកជាច្រើនសាក៏ប៉ុន្តែខ្មោចព្រាយបិសាចហាក់ដូចជាមិនខ្លាចរអាជាមួយនឹងមន្តអាគមខ្មៅងឹតរបស់គាត់ឡើយរាល់ថ្ងៃគ្រាន់តែគាត់សូត្រអាគមតែម្ដងពពួកខ្មោចព្រាយក៏លួនក្រាបសំពះទៅដល់ទីកន្លែងរបស់គាត់បាត់ទៅហើយក៏ប៉ុន្តែជប់នេះហាក់ដូចជាចម្លែកខ្លាំងណាស់គ្រូថ្មប់សូត4 5ដងទៀតក៏ប៉ុន្តែអាគមនៅតែសាបរលាបខណៈពេលនោះគាត់ក៏បានដឹងថាមើលទៅក្នុងព្រៃនេះប្រកាសជាមានប្រសងចូលមកថ្វាត់ជាយឬក៏សូត្រព្រះបរិត្តហើយទើបធ្វើឲ្យអំណាចមន្តអាគមវិជ្ជាងឹតរបស់គាត់សាបរលាបគ្មានប្រសិទ្ធភាពដូច្នេះក្រោយពីគិតរួច
ថ្មប់ក៏ចាប់ផ្ដើមធ្វើដំណើរចេញពីទីកន្លែងរបស់គាត់ដែលកំពុងតែរៀបចំពិធីដើមមួយសន្ទុះពពួកខ្មោចព្រាយបិសាចទាំងឡាយដែលជាពពួកវិញ្ញាណអនាថាគ្រាន់តែបានឃើញវត្តមានថ្មប់ភ្លាមខ្លះក៏បានចូលបាត់ខ្លួននៅក្នុងដើមឈើចំណែកឯខ្លះទៀតក៏បានហោះហើរចេញពីទីកន្លែងនេះពួកខ្មោចព្រាយទាំងអស់ខ្លាចជាមួយនឹងអានុភាពរបស់ថ្មប់ណាស់ដោយសារតែថ្មប់តែងតែសូត្រអាគមរឹតចងនិងប្រើរំពាត់សររបស់ខ្លួនវាយដំទៅលើពពួកខ្មោចព្រាយបិសាចណាដែលមិនបានស្ដាប់បញ្ជារបស់គេថ្មប់បានដើរអស់មួយសន្ទុះធំក្រោយមកគេក៏បានក្រឡេកឃើញថាមានពន្លឺចង្កៀងម៉ាំងសងភ្លឺផ្លុងផ្លុងចេញមកពីចម្ងាយដែលនៅពីខាងមុខរបស់គេខណៈពេលនោះថ្មប់បាននិយាយម្នាក់ឯងថាអញ្ចឹងទេតើបានជាអាគមរបស់អញរីកទៅមិនស័ក្តិសិទ្ធសោះគឺមានប្រសងធុដងចង់មកបដិបត្តិធម៌នៅក្នុងព្រៃនេះទេតើក្រោយពីនិយាយរួចថ្មប់ក៏ចាប់ផ្ដើមធ្វើដំណើរសំដៅទៅរកប្រសងភ្លាមភ្លាមសម្រាប់ជើងរបស់ថ្មប់លឺធ្ងន់ធ្ងន់ធ្វើឲ្យអ្នកខ្លះដែលកំពុងតែអង្គុយសមាធិនោះគេក៏ចាប់ផ្ដើមលឺសម្រាប់ជើងរបស់ថ្មប់នោះផងដែរអ្នកខ្លះបានក្រោកឈរឡើងរួចហើយសម្លឹងទៅកាន់ថ្មប់អ្នកខ្លះបានប្រាប់ទៅកាន់លោកអ៊ូវថាលោកអ៊ូវនៅក្នុងព្រៃនេះគឺមានថ្មប់ទៀតផងថ្មប់កំពុងតែធ្វើដំណើរមករកពួកជើងហើយលោកអ៊ូវខណៈពេលនោះលោកអ៊ូវប្រាក់ក៏មានសន្យាឡើងថាអឺនឹងហើយញោមចៅនៅឲ្យស្ងៀមសិនទៅមួយផ្លែតក្រោយមកថ្មប់ក៏បានដើរទៅជិតព្រះអង្គក្រោយមកថ្មប់ក៏បាននិយាយឡើងថាលោកអ៊ូវឆាប់និមន្តចេញពីព្រៃនេះទៅកុំចូលមករំខានខ្ញុំកាណាអីខ្ញុំកាណាស្វាត់ជ័យមុនអាគមរបស់ខ្ញុំថ្ងៃនេះហាក់ដូចជាគ្មានប្រសិទ្ធភាពសោះមើលទៅដោយសារតែព្រះបរិទ្ធរបស់លោកអ៊ូវនឹងហើយពេលនោះលោកអ៊ូវក៏មានសន្និការតបថាចម្រើនពរញោមអាត្មាគឺជាអ្នកបួសអាត្មាតែងតែស្វាត់ជ័យអ្នកមាស្ការចំពោះបរតនត្រ័យរបស់អាត្មាដូចជាញោមគឺជាពពួកថ្មប់អញ្ចឹងដែរថ្មប់តែងតែសូត្រមន្តអាគមស្វាត់ជ័យទៅដល់គ្រូថ្មប់របស់គេតើរឿងនេះមានប៉ះពាល់អីជាមួយនឹងអាត្មាទៅអាត្មាសូត្រតែអាត្មាញោមសូត្រតែញោមពេលនោះថ្មប់ខឹងសម្បាជាមួយនឹងប្រសងខ្លាំងណាស់ថ្មប់គេក៏បាននិយាយថាលោកអ៊ូវលោកអ៊ូវមានដឹងទេដោយសារតែបាលីរបស់លោកអ៊ូវនឹងហើយធ្វើឲ្យមន្តអាគមងឹតរបស់ខ្ញុំកណាសាបរលៀបសូមលោកអ៊ូវប្រញាប់ចេញពីទីនេះភ្លាមបើមិនអញ្ចឹងទេខ្ញុំប្រកាសរណានេះមិនទុកជីវិតឲ្យលោកអ៊ូវឡើយក្រាន់តែលឺសំដីថ្មប់បាននិយាយដូច្នោះនាយខ្លាគេក៏បាននិយាយទៅកាន់ថ្មប់ថាណែថ្មប់បើសិនជាឯងប៉ះពាល់នឹងប្រសងនេះបន្តិចឯងប្រកាសជាខ្លាចជីវញ្ញាណនៅចាំក្នុងព្រៃនេះអស់មួយជីវិតពិតជាមិនខានថ្មប់ក្រោយពីបានឮសំដីដ៏អង់អាចដែលបាននិយាយចេញមកគេក៏ចាប់ផ្ដើមក្រឡេកខ្សែភ្នែកសម្លឹងទៅកាន់នាយខ្លាពេលនោះថ្មប់បានឃើញខ្សែភ្នែកនាយខ្លាមិនមែនជាមនុស្សធម្មតានោះទេនាយខ្លានេះប្រហែលជាអ្នកចេះអាគមខ្លាំងខ្លាពូកែហើយខ្សែភ្នែករបស់គេបានសម្លឹងទៅកាន់គ្រូថ្មប់នោះដោយមិនព្រិចសំបីតែបន្តិចម្យ៉ាងទៀតនាយខ្លាក៏បានដឹងច្បាស់ថា
គេនោះគឺជាគ្រូថ្មប់ទៀតប្រហែលជានេះខ្លានេះធ្លាប់ហាត់រៀនមន្តអាគមវិជ្ជាងងឹតខ្លះដែរហើយមើលទៅដោយសារតែឃើញនេះខ្លាមើលទៅហាក់ដូចជាមិនមែនមនុស្សធម្មតាថ្មប់ក៏មិនបានធ្វើអ្វីជ្រៅឆៅដែរគ្រាន់តែគេបានផ្ដាំឲ្យលោកឪនិមន្តចេញពីព្រៃនេះនៅក្នុងជប់នេះបើមិនចេញនោះទេគេប្រកាសជាលែងមែនតែនជាមួយលោកឪហើយក៏ប៉ុន្តែលោកឪនៅតែប្រកែកដោយសារតែលោកឪគ្មានគប់បំណងមកចង់ប៉ះពាល់ជាមួយនឹងអ្នកណានោះទេលោកឪគឺមានប្រតិយចង់មកចែកចាយនៃធម្មទេសនានិងឧទ្ទិសកុសលទៅដល់វិញ្ញាណអនាថានៅក្នុងព្រៃតែប៉ុណ្ណោះនៅពេលនោះថ្មប់ខឹងសម្បាខ្លាំងណាស់ក៏ចាប់ដើមដាល់នឹងតងតាំងសំដៅទៅទីកន្លែងរបស់គាត់វិញបន្ទាប់ពីទៅដល់ថ្មប់ក៏ចាប់ដើមទៅឈប់ពីមុខរូងដំបូកមួយដែលនៅក្បែរល្អាងរបស់គេថ្មប់ក៏ចាប់ដើមសូត្រអាគមផ្ទះទៅលើមាត់រូងនោះ3ដងរំពេចនោះស្រាប់តែមានសត្វពស់វែកមួយក្បាលក៏ចាប់ដើមវាចេញពីក្នុងដំបូកពេលនោះថ្មប់ក៏ចាប់ដើមប្រសិទ្ធិមន្តអាគមសោតខ្សែផ្លុំទៅលើសត្វពស់នោះសត្វពស់តូចក៏បានប្រែក្លាយទៅជាធំវាក៏ចាប់ដើមបើកពពាមិនត្រឹមតែប៉ុណ្ណោះទេថ្មប់ក៏ចាប់ដើមបើកក្រឡខ្មៅរបស់គេ2-3ដោះលែងវិញ្ញាណព្រាយដែលមានរិទ្ធិអំណាចខ្លាំងខ្លាំងឲ្យហោះហើរសំដៅទៅសម្លាប់ព្រះអង្គចោលខណៈពេលនោះពស់ក៏ចាប់ដើមវាទន្ទាននៅលើត្រឹបធ្វើឲ្យព្រៃទាំងឡាយចាប់ផ្ដើមត្រេតចោះត្រេតឡើងដោយសារតែទម្ងន់ដុតធ្ងន់របស់វានោះឯងមិនត្រឹមតែប៉ុណ្ណេះនោះទេពពុះវិញ្ញាណខ្មៅក៏ចាប់ផ្ដើមហោរសត្វអណ្ដែតនៅពីខាងលើទៅស្របពេលជាមួយនឹងសត្វពស់នោះផងដែរមួយសន្ទុះក្រោយមកវិញ្ញាណខ្មៅនឹងសត្វពស់ក៏បានទៅដល់ទីកន្លែងដែលព្រះអង្គកំពុងតែគង់សមាធិបន្ទាប់ពីឃើញវិញ្ញាណទាំងអស់នោះនាយខ្លាគេក៏ចាប់ដើមទាញក្រឡខ្មៅមួយអង្គុយពែនភ្នែនរួចឆោតបើកមាត់ក្រឡនោះឡើងនាយខ្លាក៏ចាប់ដើមបិទភ្នែកសូត្រស្តាប់មន្តអាគមពពួកព្រាយកំណាចមិនតាន់នឹងបានធ្វើអ្វីព្រះសង្ឃផងបន្តិចក្រោយមកស្រាប់តែត្រូវនាយខ្លាស្រូបវិញ្ញាណរបស់ពួកវាដាក់ចូលទៅក្នុងក្រឡខ្មៅបាត់ទៅនៅស្ទល់តែសត្វពស់ធំមួយក្បាលបើកពពារេរាំទៅមកទៅមកនៅពេលនោះនាយខ្លាក៏បានទាញកំបិតចេញពីចង្កេះរំពេចនោះលោកឪក៏មានសង្កេតការឡើងថាណាយញោមចៅអនុគ្រោះឲ្យគ្នាផងគ្នាគ្មានគោអំណងមកខ្លួនឯងនោះឡើយដោយសារតែការបញ្ជារបស់ថ្មប់តែប៉ុណ្ណោះខណៈពេលនោះនាយខ្លាក៏បាននិយាយថាព្រះករុណាលោកឪនាយខ្លាចាប់ដើមទាញស្លឹកឈើចេញពីក្នុងថងជៀមរួចឆាយតំពីឲ្យម៉ត់សោតផ្លុំសោតផ្លុំព្រោះនៅលើខ្លួនរបស់គេនៅពេលនោះនាយខ្លាក៏ចាប់ដើមដើរសំដៅទៅរកពស់វែកដែលមានអានុភាពខ្លាំងពូកែមួយក្បាលនោះសត្វពស់គ្រាន់តែឃើញនាយខ្លាធ្វើដំណើរចូលទៅភ្លាមវាក៏ចាប់ដើមព្រោះពឹសដល់ពន្លឹករបស់វាសំដៅទៅរកនាយខ្លាក៏ប៉ុន្តែនាយខ្លាហាក់ដូចជាគ្មានព្រឺជាមួយនឹងពឹសរបស់សត្វពស់នោះទេនៅពេលនោះគេក៏ចាប់ដាំស្ទុះវឹងទៅចាប់កន្ទុយរបស់សត្វពស់ក្រវាត់ក្រវែងបោកផ្ទប់ជាមួយនឹងដើមឈើមិនត្រឹមតែប៉ុណ្ណោះគេក៏ចាប់ដាំចាប់កន្ទុយពស់នោះរត់អស់កាត់ព្រៃអស់មួយសន្ទុះធំសត្វពស់ក៏ចាប់ដាំអស់កម្លាំងដោយសារតែត្រូវនាយខ្លាបានអស់បញ្ច្រាស់ស្រការបស់វានៅពេលនោះនាយខ្លាក៏ចាប់ផ្ដើមប្រសិទ្ធិមន្តអាគម
យកកំបិតរបស់ខ្លួនកាត់ផ្ដាច់កន្ទុយរបស់សត្វពូក្រាន់តែនេះខ្លាសោតសែបមន្តអាគមកាត់កន្ទុយរបស់វាភ្លាមសត្វពូក៏ប្រែក្លាយមកជាសត្វពូវែកធម្មតារួចហើយក៏ចាប់ផ្ដើមវាចេញពីទីនេះដោយសារតែមន្តអាគមរបស់ធ្មប់ត្រូវបានសាបរលាបបាត់ទៅហើយក្រោយពីកំចាត់សត្វពស់រួចនាយខ្លាក៏បានទៅអង្គុយក្បែរព្រះកាយរបស់ព្រះអង្គព្រះអង្គក៏មានសង្កេតការឡើងថាណាយញោមអំណាចមន្តអាគមរបស់ញោមខ្លាំងណាស់បើសិនជាសត្វណាមិនគួរសម្លាប់កុំធ្វើបាបឲ្យគេបាត់បង់ជីវិតអីនាយខ្លាក៏បាននិយាយទៅកាន់ព្រះសង្ឃថាព្រះករុណាលោកឪបើសិនជាពួកណាវាអាចនិយាយគ្នាបានខ្ញុំព្រះករុណាមិនធ្វើអ្វីដល់វានោះទេក៏ប៉ុន្តែបើសិនពពុះអមនុស្សណាវាមិនស្ដាប់តាមបញ្ជាខ្ញុំកណាក៏ប្រហែលជាមិនទុកជីវិតវាដែរដោយសារតែត្រកូលរបស់ខ្ញុំកណាកើតមកគឺកំចាត់ខ្មោចព្រាយបិសាជួយទៅដល់អ្នកភូមិខ្ញុំកណាគ្មានប្រតិយដោយព្រះអង្គដែលសង្គ្រោះពពុះខ្មោចព្រាយបិសានោះទេមួយសន្ទុះក្រោយមកពេលដែលពួកគាត់កំពុងតែអង្គុយស្រាប់តែពេលនោះបានឮសំឡេងព្រៀនស្រែកឡើងខ្លាំងខ្លាំងក្រោយមកអ្នកខ្លះគេក៏បាននិយាយថាព្រះករុណាលោកឪនោះគឺជាព្រានដែលបានជួបយើងកាលពីព្រឹកទេតើលោកឪព្រះអង្គក៏បើកប្រណិតឡើងក្រោយមកលោកឪក៏មានសន្និការឡើងថាណាយញោមខ្លានោះគឺជាព្រានពិតប្រាកដមិនមែនជាការខ្លាញ់បន្លំនោះទេញោមឯងទៅមើលតើគេមានរឿងអ្វីទៅខណៈពេលនោះនាយខ្លាក៏បានក្រោកឈរឡើងស្រាប់តែបានឃើញអសូរកាយដ៏ធំមួយក្បាលចាប់ផ្ដើមរត់ដេញតាមព្រាននោះពីក្រោយព្រានស្រែកខ្លាំងៗដោយសារតែភាពភ័យរន្ធត់រំពេចនោះនាយខ្លាក៏ចាប់ផ្ដើមរត់ទៅស្ទាក់ពីខាងមុខរបស់អសូរកាយតែអសូរកាយមួយក្បាលនោះប្រែជាលោតរំលងនាយខ្លារួចឆោយទៅឈោចិតព្រះសង្ឃវិញម្ដងព្រះសង្ឃក៏មានសង្កេតការឡើងថាណៃអមនុស្សឯងមកកើតជាអមនុស្សនៅក្នុងព្រៃនេះគឺថាមានបាបកម្មធ្ងន់ទៅហើយតែឯងមិនគិតរសាសិលគិតតែសម្លាប់មនុស្សបន្ថែមទៀតតើពេលណាទៅទើបញោមអមនុស្សឯងបានទៅចាប់ជាតិនៅទីកន្លែងសុកសានឈប់មកកើតជាពពុះខ្មោចព្រាយបិសាចដូច្នេះទៀតគួរបកក្រោយទៅតែអសូរកាយហាក់ដូចជាស្ដាប់មិនចូលសង្កេតការរបស់លោកឪនោះទេនៅពេលនោះវាក៏ចាប់ផ្ដើមលុកដៃដល់ធំរបស់វាប្រុងទៅចំបាច់លុកឲ្យខ្ទេចតែម្ដងរំពេចនោះកំបាត់អធានក៏បានហោះទៅទម្លុះដៃរបស់អសូរកាយដោយសារតែអំណាចមន្តអាគមបានធ្វើអសូរកាយមួយនោះចាប់ដាំស្រែកប្រកាច់ប្រកិនដៃរបស់វាកាន់តែឈឺចុកចាប់ឡើងឈឺចុកចាប់ឡើងអសូរកាយបានក្រឡេកសម្លឹងទៅរកនិខ្លារួចហើយក៏ប្រើដៃរបស់វាចាប់និខ្លាជាប់នឹងច្របាច់នៃខ្លាពេញមួយទំហឹងតែនៃខ្លាដូចជាមិនបង្រះអ្វីសំបីតែបន្តិចមួយផ្លែតក្រោយមកស្រាប់តែដៃរបស់អសូរកាយនោះចាប់ដើមមានភ្លើងឆេះកាន់តែខ្លាំងឡើងខ្លាំងឡើងរំពេចនោះអសូរកាយក៏បានទម្លាក់នៃខ្លាចោះដោយសារតែខ្លួននៃខ្លាបានប្រែក្លាយទៅជាដុំភ្លើងតាមពិតនៃខ្លាបានប្រែរូបរាងរបស់គេក្លាយទៅជាសត្វខ្លាភ្លើងមួយក្បាលក្រោយមកគេក៏ចាប់ផ្ដើមពង្រីកខ្លួនធំឡើងរហូតដល់មានមាឌប៉ុនអសូរកាយមួយក្បាលនេះ
នៅពេលនោះពួកគេទាំងពីរនាក់ក៏ចាប់ផ្ដើមប្រយុទ្ធគ្នាសន្ទុះរបស់ពួកគេបានធ្វើឲ្យព្រៃឈើល្មមល្មមនៅក្បែរនេះដួលត្រឡប់ទៅលិនម្យ៉ាងទៀតព្រៃណាស់ដែលបានប៉ះខ្លួនជាមួយនឹងនិក្លាក៏ត្រូវឆាប់ឆេះឡើងភ្លាមភ្លាមដោយសារតែខ្លួនគេមានន័យភ្លឹងមុនអាគមដ៏ខ្លាំងក្លាពូកែនោះឯងរំពេចនោះអសូរកាយមិនអាចទប់ទល់ជាមួយនឹងនិក្លាបាននោះទេដោយសារតែវាចាប់និក្លាមិនបានភ្លឹងអាគមនៅលើខ្លួនចេះតែឆេះទៅលើដៃរបស់វានិក្លាស្ទើរតែសម្លាប់អសូរកាយបានទៅហើយស្រាប់តែមានពូថៅមួយបានចោលមកបំបុកនិក្លាបានធ្វើឲ្យខ្លាភ្លើងបានខ្ទាតចេញពីទីនេះទៅបោកផ្ទប់ជាមួយនឹងគល់ឈើដ៏ធំមួយរំពេចនោះក៏បានឃើញថាថ្មប់បានធ្វើដំណើរចូលមកដល់ទីនេះក្រោយមកថ្មប់ក៏ចាប់ផ្ដើមទាញពូថៅរបស់ខ្លួនគប់សំដៅទៅរកព្រានព្រៃតែម្ដងរំពេចនោះផងដែរស្រាប់តែមានពន្លឺពណ៌ខៀវមួយបានមកគ្របដណ្ដប់លើព្រានព្រៃមិនអាចឲ្យពូថៅនោះចូលទៅជិតខ្លួនព្រានបានព្រានក៏បានទាញកំភ្លើងរបស់ខ្លួនសូតមន្តអាគមដាស់រួចហើយបាញ់សំដៅទៅរកថ្មប់នោះក្របកំភ្លើងមួយក្រមបានធ្វើឲ្យដៃខាងឆ្វេងរបស់ថ្មប់មានរបួសធ្ងន់ធ្ងររំពេចនោះផងដែរខ្លាភ្លើងក៏បានហក់ទៅសង្គ្រប់លើអសូរកាយរួចហើយប្រើក្រញាំរបស់វាសង្កត់អសូរកាយទៅដីបន្ទាប់ពីនោះខ្លាភ្លើងក៏បានព្រោះភ្លើងចេញពីក្នុងមាត់បានដុតអសូរកាយនោះឲ្យឆេះសន្ធោសន្ធៅរួចហើយក៏រលាយចេញពីទីនោះបាត់ទៅថ្មប់បន្ទាប់ពីឃើញថាខ្លាភ្លើងបានសម្លាប់អសូរកាយបាត់ទៅហើយថ្មប់ក៏ចាប់ដើមរកផ្លូវរត់គេចចេញពីទីនេះក៏ប៉ុន្តែនៅពេលនោះស្រាប់តែព្រានព្រៃក៏បានទាញកំភ្លើងរបស់គេបាញ់មួយគ្រាប់ទៀតទម្លុះខ្លួនរបស់ថ្មប់ឲ្យដួលលុតចង្គង់ចោលក្រោយពីអសូរកាយបានស្លាប់បាត់បង់ជីវិតទៅស្រាប់តែមានវិញ្ញាណរាប់រយបានចេញមកពីក្នុងខ្លួនរបស់វាវិញ្ញាណទាំងអស់នោះបានក្រាបថ្វាយបង្គំទៅដល់ព្រះសង្ឃឲ្យព្រះសង្ឃជួយកម្ចាត់ថ្មប់នោះឲ្យពួកគេផងពេលនោះវិញ្ញាណទាំងអស់ក៏ចាប់ផ្ដើមហោះស្ទុះទៅទាញពូថៅដើម្បីសម្លាប់ទៅលើថ្មប់ក៏ប៉ុន្តែពួកវាមិនអាចប៉ះពូថៅនោះបានទេដោយសារតែពូថៅថ្មប់គឺជាពូថៅអឋានដែលបានចារយន្តគាថាជាច្រើននៅលើផ្លែពូថៅមួយនោះរំពេចនោះព្រានព្រៃក៏បានទៅទាញពូថៅរបស់ថ្មប់គប់សំដៅទៅរកថ្មប់វិញម្ដងដោយសារតែពូថៅនោះមានអំណាចអឋានខ្លាំងពេកវាក៏បានទម្លុះខ្លួនរបស់ថ្មប់ធ្វើឲ្យថ្មប់ដេកស្លាប់នៅទីកន្លែងនោះភ្លាមភ្លាមក្រាន់តែថ្មប់ព្រៃស្លាប់ភ្លាមស្រាប់តែពពួកវិញ្ញាណខ្មៅជាច្រើនបានហោះចេញមកពីណាមិនដឹងចូលទៅក្នុងខ្លួនរបស់ថ្មប់រួចហើយក៏ចាប់ផ្ដើមស៊ីគ្រឿងក្នុងរបស់ថ្មប់នោះអស់ខ្ទេចខ្ទីនៅក្នុងពេលនោះត្រឹមមួយសន្ទុះក្រោយមកទៀតស្រាប់តែមានពពួកវិញ្ញាណជាច្រើនដែលយើងមិនអាចរាប់អស់វិញ្ញាណទាំងអស់នោះក៏បានប្រែរូបរាងខ្លាចទៅដូចជាមនុស្សធម្មតាពួកវាក៏បានក្រាបថ្វាយបង្គំនាងម៉ាស្ការចំពោះលោកឪប្រាក់ពួកវាបាននិយាយថាពួកវាត្រូវថ្មប់និងអសូរកាយគ្របសង្កត់នៅក្នុងព្រៃនេះអររយៈពេលជាច្រើនឆ្នាំមកហើយមិនដាល់ថ្ងៃណាបានសុខសាន្តម្ដងនោះទេថ្មប់តែងតែប្រើមន្តអាគមរបស់គេគៀបសង្កត់ដោយប្រើខ្សែនៃមន្តអាគមរឹតបន្តឹងធ្វើ
ើឲ្យពពួកខ្មោចព្រាយបិសាចនេះឈឺចុកចាប់ជារៀងរាល់ថ្ងៃបន្ទាប់ពីដឹងរឿងដ៏កំសត់របស់ពពួកវិញ្ញាណទាំងអស់នោះលោកឪប្រាក់ក៏ចាប់ដើមសំដែងព្រះធម្មទេសនារួចឆាយព្រះអង្គក៏បានឧទ្ទិសកុសលផលបុណ្យឲ្យទៅកាន់ពពួកវិញ្ញាណទាំងអស់នោះពពួកវិញ្ញាណដែលមានបាបកម្មស្រាស្រាពួកវាក៏អាចរួចផុតចាកទុកទៅកើតភពថ្មីជាទីកន្លែងសុខសាន្តក៏ប៉ុន្តែពពួកវិញ្ញាណខ្លះក៏បានសាងបាបកម្មក្រាស់ក្រាពួកវាក៏បានបន្តរស់នៅក្នុងព្រៃនេះបន្តទៀតក៏ប៉ុន្តែទោះជាយ៉ាងណាអានិសង្ឃដែលវាបានស្ដាប់ធម៌និងទទួលអនុមោទនាកុសលផលបុណ្យពីលោកឪនោះក៏បានជួយកាត់បន្ថយបាបកម្មរបស់វាឲ្យនៅរៀងស្រាលស្រាលបន្តិចដែរក្រោយមកពពួកវិញ្ញាណទាំងឡាយក៏ចាប់ដើមហោះរសាត់ចេញពីទីនេះអស់ទៅក្រោយពីវិញ្ញាណបានទៅអស់នៃខ្លាក៏បានដើរទៅចិត្តព្រៀនព្រៃហើយគាត់ក៏បានសួរថាណែពូព្រៀនហេតុអ្វីក៏ថ្ងៃនេះពូនៅក្នុងព្រៃរហូតដល់យប់ដូច្នេះព្រៀនព្រៃក៏បានឆ្លើយតបថាកាលពីថ្ងៃមិញនេះបន្ទាប់ពីគាត់ធ្វើដំណើរចេញពីទីនេះទៅគាត់ស្រាប់តែត្រូវពស់វែកមួយក្បាលបានចឹកគាត់ក្រោយមកព្រៀនក៏បានយកខ្សែរឹតជើងដើម្បីកុំឲ្យមានពើជ្រាបចូលទៅក្នុងខ្លួនហើយគាត់ក៏ចាប់ដើមយកថ្នាំបន្សាបជាតិពើនោះលេបដើម្បីបន្សាបជាតិពើនៅក្នុងខ្លួនរបស់គាត់ដែរមិនត្រឹមតែប៉ុណ្ណោះទេគាត់ក៏បានយកថ្នាំសង្កូវបិទទៅលើមុខរបួសក៏ប៉ុន្តែថ្មីត្បិតតែពើនោះមិនអាចធ្វើឲ្យគាត់ស្លាប់តែបានធ្វើឲ្យគាត់សន្លប់បាត់បង់ស្មារតីតាំងពីថ្ងៃរហូតដល់ពេលយប់ក្រោយពីគាត់ដឹងខ្លួនព្រៀនក៏ចាប់ផ្ដើមធ្វើដំណើរត្រឡប់ទៅផ្ទះវិញក៏ប៉ុន្តែស្របពេលនោះស្រាប់តែអសូរកាយក៏បានឃើញគាត់វាក៏ចាប់ផ្ដើមដេញចាប់ពូព្រៀនដើម្បីយកទៅធ្វើចំណីរបស់វាសំណាងហើយដែលបានមកជួបនឹងព្រះសង្ឃបើមិនអញ្ចឹងទេព្រៀនប្រកាសជាអស់ជីវិតពិតជាមិនខានក្រោយមកព្រៀនក៏បានក្រាបថ្វាយបង្គំអរព្រះគុណទៅដល់ព្រះអង្គនិងបានអរគុណទៅដល់និក្លាផងដែរព្រៀនបាននៅទីនេះពេញមួយយប់ជាមួយនឹងព្រះអង្គលុះថ្ងៃស្អែកឡើងគាត់ក៏បានវិលត្រឡប់ទៅផ្ទះសបែងនិងឈប់ធ្វើជាព្រៀនព្រៃបន្តទៀតដែរក៏ប៉ុន្តែរឿងដែលជាងមិនទាន់ដឹងនោះតានីខ្លាគេគឺជាតនាហើយគេមានប្រវត្តិមកពីណាទៅហេតុអ្វីក៏គេមានមន្តអាគមខ្លាំងខ្លាពូកែដូច្នេះចំណែកឯនៅក្នុងស្រុកភូមិនោះក៏លែងមានកើតរឿងយកចូលទៅក្នុងភូមិចាប់មនុស្សបន្តទៀតដែរពេលព្រឹកព្រលឹមព្រះអង្គតែងតែនិមន្តចូលទៅក្នុងភូមិបណ្ដាតហើយអ្នកភូមិក៏តែងតែបានសួររឿងរ៉ាវនៅក្នុងព្រៃនីខ្លាក៏បានប្រាប់រឿងរ៉ាវទាំងអស់នោះប្រាប់ទៅដល់អ្នកភូមិឲ្យបានដឹងក៏ប៉ុន្តែនីខ្លានិងព្រះអង្គត្រូវមានភារកិច្ចនិមន្តទីកន្លែងផ្សេងទៀតដើម្បីទៅជួយសង្គ្រោះទៅដល់ពពួកវិញ្ញាណខ្មោចព្រាយបិសាចនីខ្លាខាងបង្ក្រាបពពួកវិញ្ញាណក៏ប៉ុន្តែលោកឪជាអ្នកដើរសង្គ្រោះវិញ្ញាណទៅវិញបើសិនជាបងប្អូនពេញចិត្តនៅក្នុងសាច់រឿងមួយនេះចូលខមមិននៅខាងក្រោមខ្ញុំបាទនឹងធ្វើភាពពីជូនបងប្អូនហើយសូមបញ្ជាក់ថាសាច់រឿងនេះមិនមែនជាសាច់រឿងពិតប្រាកដដែលបានកើតឡើងនោះទេវាគ្រាន់តែជាសាច់រឿងដែលខ្ញុំយកមកចងក្រងដោយសារតែការស្ដាប់តតពីលោកអំលោកជ័យលោកតាដែលបាននិយាយពីនេះពីនោះបន្តិចតាក់ទងជាមួយនឹងមន្តអាគមបន្តិចហើយខ្ញុំបានក៏យកមកចងក្រងនិពន្ធជាសាច់រឿង
សម្រាប់និទានចែកជូនបងប្អូនស្ដាប់កំសាន្តកំណែអបសក់នៅពេលដែលធ្វើការនឿយហត់សូមអភ័យទោសបើសិនជាមានកំហុសខុសឆ្គងពីពេលសម្ដីដែលខ្ញុំនិទានទៅនោះមិនសមរម្យត្រង់ណាក៏សូមបងប្អូនទាំងអស់គ្នាជាស្រ័យចំពោះខ្ញុំអ្នកនិទានផងបានម្យ៉ាងទៀតបើសិនជាអ្នកទាំងអស់គ្នាមិនស្អប់ខ្ពើមនោះទេសូមជួយចុច Subscribe និងបើកសញ្ញារូបកណ្ដឹងជួយចុច Like ដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទអ្នកធ្វើវីដេអូនេះឡើងសូមអរគុណ។